ខ្ញុំបាទសូមជម្រាបសួរដល់ពុកម៉ែបងប្អូនលោកយាយលោកតានិងប្រិមត្តទាំងអស់ដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គមYouTube ជាទីគោរពនិងជាទីមេត្រីក្នុងគណៈពេលនេះដែរខ្ញុំបាទមានអត្ថបទព័ត៌មានមួយដែលមានចំណងជើងថាសូមមិនចេះចប់អាជីប្រកាសបាត់លុយទាំងព្រឹករហូតដល់ទឹកជាការពិតណាស់ ជឿជាក់ថាប្រិមិត្តបានជ្រាបរួចមកហើយថាកាលពីប្រមាណថ្ងៃមុននេះតារាហ្វេសប៊ុកនិងអ្នកលក់អនឡាញល្បីឈ្មោះអាជីត្រូវបានគ្លីនិកកែសម្ផស្សមួយកន្លែងនៅប្រទេសថៃមានថ្ងៃឲ្យខ្លួនអស់ជីវិតដោយសារតែកែដើមទ្រូងឲ្យនាងខ្វះទំនួលខុសត្រូវជាក់ស្ដែងផងដែរនោះក្រោយវាកាត់ឲ្យអាជីមានបញ្ហាបិះនិងអស់ជីវិតហើយ ស្រាប់តែដុកទ័រនោះលួចរត់បាត់ស្រមោលពុំបានចេញមុខទទួលខុសត្រូវជុំវិញរឿងនេះឡើយប៉ុន្តែជាសំណាងល្អដែលអាជីបានទទួលនៅការព្យាបាលទាន់ពេលទើបពុំមានរឿងអាក្រក់កើតឡើងដោយឡែកទៀតសោតក្រោយពីរងគ្រោះបែបនេះហើយនោះអាជីបានរៀបរាប់បែបនេះថាវាកាត់ហើយមានបញ្ហាដុកទ័ររត់បាត់ ទុកឲ្យខ្ញុំរងវិបត្តិស្ទើរតែស្លាប់បាត់បង់ជីវិតខ្ញុំនឹងបកស្បែកគ្លីនិកមិនឲ្យដើរបោកប្រជាជនខ្មែរទៀតអរគុណដុកទ័រថៃដែលជួយខ្ញុំក្រោយជួបគ្រោះមិនទាន់នឹងបានស្រួលបួលផងស្រាប់តែព្រឹកមិញនេះអាជីប្រកាសបាត់លុយទាំងព្រឹកព្រលឹមតែម្ដងដែលបាត់រហូតដល់ទៅ 30,000 ដុល្លារឯណោះនេះបញ្ជូនតាមការបង្ហោះលើបណ្ដាញសង្គមរបស់នាងបានរៀបរាប់ឲ្យដឹងថាសួយទាំងព្រឹកបាត់លុយអស់ជាង 30,000 ដុល្លារមិនដឹងបាត់ទៅណាទេបាទហើយអត្ថបទព័ត៌មាននេះខ្ញុំបាទបានជម្រាបជូនខាងលើនេះក៏មានតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា